ប៉ុននិយាយទៅឲ្យតែទៀតមានជនជាតិអីមកយើងចេះនិយាយទាំងអស់ចឹង គាត់អ្នក កែណាអី មុខស្រះត្រង់យើងហ្នឹងគឺលក់មហូបគ្រប់បែបយ៉ាងហើយភាសាគាត់ចេះច្រើនមែនតើអញ្ចឹងមករៀបរាប់តិចមើលចេះចិនភាសាអីខ្លះ ចិន វែង ចិន ចិនជប៉ុន ចិនជប៉ុន បារាំងអង់គ្លេស អង់គ្លេស OK យ៉ាតែនិយាយនិយាយតិច ចេះបាននិយាយហ្នឹងហើយមានភ្ញៀវគាត់មកចង់ទិញអីគឺភាសាអីក៏គាត់អាចនិយាយបាន នេះ ដែរ ក៏ភៀវភៀវ ហើយមហូបគាត់គឺមានបែបស្រែស្រែបងប្អូនណាមានត្រីមានសាច់មានមាន់មានកែបបោកមានសាច់ក្រក តែអ្នកខាង មានប្រហុកជាពិសេសប្រហុកបាទនេះ ប្រកបគាត់ថាឆ្ងាញ់ ប្រហុក ឆ្ងាញ់ គឺលេខ1នៅមុខស្រះត្រង់យើងហ្នឹងអូទាំងទាំងទាំងអីទាំងកូនគឺចេះច្រើនភាសាមែនតើ កែតែ បាទខ្ញុំ តិចតិច និយាយ ទេអត់ ខ្មែរ ចេះទេ ខ្ញុំនិយាយខ្មែរគាត់ចេះខ្មែរទៀតអូមិនធម្មតាមែន សួរខ្មែរឆ្លើយខ្មែរ បាទ សួរអង់គ្លេសឆ្លើយ មុខស្រះត្រង់យើងកុំភ្លេចកន្លែងគាត់គឺមានលក់ម្ហូបគ្រប់ គាត់លក់ បែបខ្មែរខ្មែរបងប្អូន អត់កាត់ថ្លៃទេ ឆ្ងាញ់ណាស់អញ្ចឹងបែបប្រែប្រែ